សួស្តីអ្នកស្វាគមន៍អ្នកទាំងអស់គ្នាចូលមកទស្សនារឿងអំណាចវិញ្ញាណម្ចាស់ទ្វីបលៀងវូដែលជាភាគទី82ចាប់ផ្ដើមនៅសាច់រឿងបន្ទាប់ពីឈានទានប្រប្រាស់កម្លាំងធម្មពលដ៏អស្ចារ្យជួយរំដោះព្រឹទ្ធាចារ្យជឿហើយនិងព្រឹទ្ធាយេស៊ូយ៉ាធ្វើឲ្យគាត់ក៏បានដឹងពីសមត្ថភាពរបស់ឈានធានចំណែកព្រឹទ្ធាចារ្យនៃនិកាយធានសុងពួកគាត់សឹងតែស្រឡាំងកាំងទៅហើយចំណែកខ្លះខ្ញុំដៃនឹងសៅមូសរសើរមិនដាច់ពីមាត់នោះឡើយលោកម្ចាស់របស់ខ្ញុំមិនដែលធ្វើខ្ញុំខកបំណងនោះទេបន្ទាប់ពីបំបែកក្បួនអរេកណ្ដឹងបុរាណរួចវាក៏បានហោះចូលជ្រាបទៅក្នុងរាងកាយរបស់ឈានធានដោយអ្វីដែលអន្តរាយជាងឡាបាននិយាយកាលពីភាគមុនពេលនេះកណ្ដឹងបុរាណព្រមឲ្យឈិនធានធ្វើជាម្ចាស់របស់វាហើយបន្ទាប់ពីចុះមកដល់ខាងក្រោមឈិនធានក៏បានបញ្ចេញនៅគ្រប់ថ្នាំជាដានឲ្យទៅព្រឹទ្ធាចារ្យនិងព្រឹទ្ធាយេលេបចូលក្អឹកត្រឡប់មកស្អាតដូចដើមវិញព្រឹទ្ធាយេស៊ូយ៉ាងក៏ប្រញាប់ឲ្យឈិនធានត្រឡប់ទៅវិញភ្លាមទៅព្រោះថានៅក្នុងនិកាយធានសុងមាននៅបុព្វបុរសម្នាក់មានឈ្មោះថាសៀនគេនៅចាំចាត់ការនេះប្រសិនបើមិនប្រញាប់ចាក់ចេញទៅវិញនោះទេខ្ញុំខ្លាចតែឈិនធានក៏បានតបទៅវិញកុំអារម្មណ៍អីខ្ញុំនឹងប្រយុទ្ធជាមួយនឹងគេនៅក្នុងថ្ងៃនេះមិនថាមានរឿងអ្វីកើតឡើងនោះទេខ្ញុំត្រូវតែប្រឈមមុខដោយផ្ទាល់បន្ទាប់ពីស្ដាប់ឮបែបនោះព្រឹទ្ធាចារ្យម្នាក់នៃនិកាយធានសុងក៏បានចេញមកមកឈិនធានដោយសារតែភាពអាត្មានិយមរបស់ឯងធ្វើឲ្យនិកាយធានសុងស្ថិតនៅក្រោមការឡោមព័ទ្ធនៃនិកាយទាំង4ឥឡូវនេះគេកំពុងតែព្យាយាមគ្រប់គ្រងនិកាយរបស់ពួកយើងហើយដូច្នេះខ្ញុំមិនអត់ឱនឲ្យឯងនោះទេចំណែកព្រឹទ្ធាចារ្យឈូស៊ីងក៏បានបន្ថែមនិយាយទៀតបានហើយមិនចាំបាច់និយាយច្រើនជាមួយនឹងគេនោះទេគ្រាន់តែសម្លាប់គេចោលទៅបានហើយដោយសារតែពួកគេប្រមាណអ្នកនិយាយច្រើនពេកធ្វើឲ្យមេដឹកនាំនិកាយវិនធានស្រែកបញ្ចេញនឹងចំហាយធម៌ពលដ៏ខ្លាំងក្លាឆាប់បិទមាត់នេះទាំងអស់គ្នាភ្លាមឈិនធានធ្លាប់បានស្បត់ថានឹងស្មោះត្រង់ជាមួយនឹងនិកាយធានសុងរបស់យើងជារៀងរហូតហើយអ្នកក៏ជាចៅហ្វាយវ័យក្មេងនៃនិកាយធានសុងផងដែរប្រសិនបើអ្នកព្រមស្ដាប់តាមខ្ញុំនឹងសុំសេចក្តីករុណាពីព្រឹទ្ធាចារ្យសៀនឲ្យគាត់ទទួលយកអ្នកធ្វើជាសិស្សម្នាក់ទៀតចំណែកឈិនធានបន្ទាប់ពីស្ដាប់ឮបែបនោះក្រវីក្បាលតែម្ដងចុះប្រសិនបើខ្ញុំមិនយល់ព្រមតាមឆន្ទៈរបស់គេខ្ញុំឈិនធានមិនមែនជាមនុស្សអកតញ្ញូនោះទេប្រសិនបើនិកាយធានសុងចង់ធ្វើបែបនេះទៅហើយខ្ញុំក៏យល់ព្រមដែរបើនេះជាកំហុសរបស់ខ្ញុំប៉ុន្តែខ្ញុំមិនបានខុសនោះឡើយបន្ទាប់មកក៏បានបញ្ចេញនូវត្រាសង្គលខ្លួននៃនិកាយធានសុងបន្ទាប់ពីឃើញបែបនោះព្រឹទ្ធាចារ្យមួយឈិនក៏បានខាត់ឈិនធានតែឯងចង់ធ្វើអ្វីប៉ុន្តែទូប្រុសរបស់យើងមិនស្ដាប់នោះទេខំតិចផ្លាកសង្គលខ្លួននិកាយធានសុងចោលចាប់ពីពេលនេះតទៅខ្ញុំបានផ្ដាច់ទំនាក់ទំនងជាមួយនឹងនិកាយធានសុងហើយខ្លាខ្ញុំដៃបន្ទាប់ពីឃើញសម្លេងរបស់គេកំតិចបែបនោះហើយបានបញ្ចេញឡើងដូចគ្នាកំតិចចោលព្រឹទ្ធាចារ្យជឿហើយនឹងព្រឹទ្ធាយេស៊ូយ៉ាក៏បានបញ្ចេញត្រាសង្គលខ្លួនរបស់ពួកគាត់ដែរវាហាក់បីដូចជានិកាយធានសុងលែងត្រូវការពួកយើងទៀតហើយធ្វើឲ្យមេដឹកនាំមូវិនមិនពេញចិត្តជាមួយនឹងទង្វើរបស់ពួកគេយ៉ាងខ្លាំងចំណែកព្រឹទ្ធាចារ្យឈូស៊ីងក៏បានស្ដីឲ្យពួកឯងគឺជាជនក្បត់ចំណែកឈិនធាននៅតែធ្វើការគោរពខ្ញុំនៅតែមានសេចក្តីគោរពចំពោះព្រឹទ្ធាចារ្យមូវិនហើយនិងព្រឹទ្ធាចារ្យមូឈិនប៉ុន្តែចំពោះគេប្រមាណអ្នកនោះនៅក្នុងថ្ងៃនេះគ្មាននរណាអាចគេចផុតបានឡើយព្រោះតែគេបានថ្កោលទោសធ្វើទ្រនកម្មព្រឹទ្ធាចារ្យជឿហើយនិងព្រឹទ្ធាយេស៊ូយ៉ាដូច្នេះនៅក្នុងថ្ងៃនេះខ្ញុំបានត្រឡប់មកវិញនឹងគិតទាំងដើមទាំងការបន្ទាប់ពីស្ដាប់ឮបែបនោះព្រឹទ្ធាចារ្យម្នាក់ក៏បានប្តឹងមេដឹកនាំមូវិនអាឡែនេះសម្ដីឆ្លោះពេកហើយសូមលោកឲ្យខ្ញុំបដៅវាចេញទៅដោយព្រឹទ្ធាចារ្យឈូស៊ីងក៏បានបន្លាស់ទីទៅលើលំហស្រែកឡើងឈិនធានឯងបានធ្វើឲ្យចៅប្រុសរបស់ខ្ញុំបាត់បង់ជីវិតថែមទាំងសម្លាប់កូនប្រុសរបស់ខ្ញុំទៀតផងនៅក្នុងថ្ងៃនេះខ្ញុំត្រូវតែសម្លាប់ឯងសងសឹកឲ្យពួកគេបញ្ចេញធម្មពលនៅក្នុងដៃទីចេញទៅវាប្រហារឈិនធានក៏បានបញ្ចេញចំហាយធម្មពលនៅក្នុងដៅវិញកាប់សងទាំងធ្វើឲ្យព្រឹទ្ធាចារ្យឈូស៊ីងខ្ទេចទៅខាងក្រៅបន្តិចបន្ទាប់មកក៏បានបញ្ចេញនៅព្រលឹងវិញ្ញាណដ៏ធំសម្បើមឡើងមកទីចូលពេញមួយទំហឹងទៅវាប្រហារឈិនធានបន្ទាប់ពីឃើញបែបនោះចាក់ចេញនៅបច្ចេកទេសទម្លុះមេឃាត្រូវព្រឹទ្ធាចារ្យឈូស៊ីងលុចសូត្រតែជ្រួចអូយធ្វើរាងកាយរបស់គាត់ទាំងអស់ត្រូវបានបែកខ្ទេចធ្វើឲ្យព្រឹទ្ធាចារ្យសៀវឌូក៏មានការភ្ញាក់ផ្អើលកម្លាំងធម្មពលរបស់ឈិនធានខ្លាំងក្លាពេកហើយចំណែកទូប្រុសរបស់យើងបន្ទាប់ពីដើរធ្លាក់ចូលមកក្នុងដៃវិញស៊ូឌូខ្ញុំគឺជាមនុស្សសម្ងាត់របស់គ្រួសារឈិនសូមអញ្ជើញលោកសាឡបងជាមួយនឹងគ្នាបន្ទាប់ពីស្ដាប់ឮបែបនោះព្រឹទ្ធាចារ្យសៀវឌូក៏បានខឹងយ៉ាងខ្លាំងស្រែកហៅគ្នាគេ3 4នាក់ទៀតប្រញាប់ចូលទៅសម្លាប់មនុស្សក្បត់ភ្លាមទៅឈិនធានបន្ទាប់ពីឃើញពួកគេអាងគ្នាសម្រុកចូលមកវាប្រហារបែបនោះគេក៏បានបញ្ចេញនូវសត្វបិសាចវិញ្ញាណជាច្រើនឡើងមកសៅមូក៏បាននិយាយឡើងលោកម្ចាស់ទុកឲ្យពួកយើងប្រដៅពួកគេចេញម្ដងសម្រុកចូលដូចគ្នានាគភ្លើងក្បាល3ផ្លុំចេញនូវធម្មពលភ្លើងចូលទៅវាប្រហារ3នាក់ខាងមុខបន្ទាប់ពីឃើញបែបនោះអបិម្នាក់ទៀតក៏បានបញ្ចេញនូវធម្មពលទីចូលទៅវាប្រហារចំណែកតសក៏បានលេបត្របាអបិនោះបាត់ទៅចំណែកព្រឹទ្ធាចារ្យសៅឌូដែលប្រឈមមុខជាមួយនឹងឈិនធាននៅលើលំហនៅក្នុងថ្ងៃនេះខ្ញុំនឹងសម្លាប់ឯងឲ្យបានដើម្បីសងសឹកឲ្យមនុស្សនៅក្នុងនិកាយធានសុងឈិនធានក៏បានសួរទៅវិញវាអាស្រ័យលើសមត្ថភាពរបស់លោកតែប៉ុណ្ណោះតែអាចសម្លាប់ខ្ញុំបានឬអត់កាប់ចេញចំហាយធម្មពលសម្លុតមួយបន្តសម្រុកចូលចាក់ពេញមួយទំហឹងព្រឹទ្ធាចារ្យសៅឌូក៏បានប្រើប្រាស់ធម្មពលរបស់គាត់ទប់រងភឹងដោយឈិនធានក៏បានប្រើប្រាស់ម្រាមពីរជាមួយនឹងចំហាយធម្មពលដ៏ខ្លាំងក្លាទីបញ្ចូលទៀតផ្ទុះឡើងទាំងហុយជប់ធ្វើព្រឹទ្ធាចារ្យយុនហ្វឹងក៏បានភ្ញាក់ផ្អើលឈិនធានខ្ញុំធ្លាប់ស្បត់ថានៅថ្ងៃណាមួយខ្ញុំនឹងសម្លាប់ឯងឲ្យបានដោយពេលនោះព្រឹទ្ធាចារ្យជឿនិងព្រឹទ្ធាយេស៊ូយ៉ាពួកគេទាំងពីរនាក់ក៏បានបង្ហាញខ្លួនមកព្រឹទ្ធាចារ្យយុនការស្លាប់របស់យិនហ្វឹងស៊ីងហើយនិងឈូយុនហ្វីគឺជាកំហុសរបស់ពួកគេតែប៉ុណ្ណោះហើយអ្វីលោកនៅតែរងរួចចង់សងសឹកឲ្យគេម្លេះព្រឹទ្ធាចារ្យយុនក៏បានតបទៅវិញដោយសារតែពួកគេគឺជាសិស្សសំណប់របស់យើងពួកគេមិនអាចស្លាប់ដោយអត់ប្រយោជន៍បែបនេះនោះឡើយបន្ទាប់មកក៏បានកោះហៅនៅគ្នារបស់គេពីរនាក់ឡើងមកទៀតយាយចាស់សក់សកាន់ជើងជ្រំនៅគាត់ក៏បាននិយាយឡើងស៊ូយ៉ាតាមសមត្ថភាពរបស់នាងពិតជាអស្ចារ្យខ្លាំងណាស់ហើយអ្វីបានជាធ្វើបែបនេះយល់ល្អទៅជាមួយនឹងខ្ញុំសារភាពពីកំហុសភ្លាមទៅដើម្បីឲ្យលោកម្ចាស់លើកលែងឲ្យហើយនាងនៅតែជាអ្នកថែរក្សានិកាយធានសុងទៀតព្រឹទ្ធាចារ្យហើយនឹងព្រឹទ្ធាចារ្យមិនស្ដាប់នោះឡើយបញ្ចេញអាវុធឡើងមកវាប្រហារចូលទៅជាចំហាយធម្មពលដៅបន្ទាប់ បន្ទាប់ពីឃើញបែបនោះយាយចាស់សសយកនៅឈើច្រត់របស់គាត់ទប់រងតែបន្តិចទោះសៃភៀនចំហាយធម្មពលពេញនឹងដោយគ្នារបស់គេម្នាក់ទៀតក៏បានបន្លាស់ទីទៅពីខាងក្រោយប្រតិយាយស៊ូយ៉ាក៏លេខឃើញទាន់កាប់ទប់រងមួយអាប៉ែម្នាក់នោះនៅតែបន្លាស់ទីយ៉ាងលឿនជាមួយនឹងចំហាយធម្មពលនៅក្នុងដៃទាំងពីរបំរុងនឹងធ្វើការវាប្រហារទៅហើយបេសៃមេលីនក៏បានបង្ហាញខ្លួនឡើងមកជាមួយនឹងចំហាយធម្មពលនៅក្នុងដៃដូចគ្នាទីចូលទៅវាប្រហារផាំងធ្វើគេខ្ទាតទៅខាងក្រោយបន្តិចពីទប់ទល់ជាមួយនឹង3មិនយុទ្ធធម៌តតែសោះបន្ទាប់មកនេះក៏បានប្រើប្រាស់ធម្មពលបន្តិចវាប្រហារចូលទៅអាប៉ែម្នាក់នោះក៏បានព្យាយាមទប់រងខ្ទាតទៅខាងក្រោយបន្តិចទៀតហើយធ្វើឲ្យគេក៏បានលន់មាត់បេសៃកម្រិតទី6មិនមាននោះទេគេបានឈានទៅដល់កម្រិតទី7រួចទៅហើយចំណែកព្រឹទ្ធាចារ្យសៅឌូមិនទន់ងាប់នៅឡើយនោះទេគេក៏បានប្រើប្រាស់ធម្មពលក៏ហៅនៅវិញ្ញាណនាគរាជសមុទ្រឡើងមកស្រែកគំរាមយ៉ាងខ្លាំងដាក់ទៅលើឈិនធានប៉ុណ្ណឹងប៉ុណ្ណឹងទូប្រុសរបស់យើងមិនព្រឺនោះឡើយចាក់បញ្ចូលនៅធម្មពលទៅក្នុងដាវជាមួយនឹងបច្ចេកទេសដាវមរណៈលេចឡើងនៅចំហាយធម្មពលដាវជាច្រើនវាប្រហារចេញទៅព្រឹទ្ធាចារ្យសៅឌូបន្ទាប់ពីឃើញមែមនោះក៏បានប្រើប្រាស់ធម្មពលបង្កើតបានទៅជាខែលទប់រងជាមួយនឹងចំហាយធម្មពលដាវជាច្រើនឈិនធានក៏វានៅចំហាយធម្មពលដាវបន្ថែមទៀតចាក់ទម្លុះនៅរាងកាយរបស់ព្រឹទ្ធាចារ្យសៅឌូខ្ទុះឡើងបឹងសំឡេងស្រែកលាន់ឈឺចុកចាប់ពេញនឹងធ្វើឲ្យព្រឹទ្ធាចារ្យមូវិនគាត់ក៏បានដឹងថាពេលនេះឈិនធានឈានទៅកម្រិតអន្តរាយវូសុងពាក់កណ្ដាលហើយគាត់អាចសម្លាប់ព្រឹទ្ធាចារ្យដែលស្ថិតនៅកម្រិតវូសុងបានយ៉ាងងាយស្រួលគេពិតជាមនុស្សដែលមានទេពកោសល្យខ្លាំងមែនមិនគួរណាគេត្រឡប់មកនិកាយធានសងវិញឡើយបន្ទាប់មកក៏បាននិយាយទៅកាន់ព្រឹទ្ធាចារ្យមូឈៀនតើឯងកំពុងតែមកខាត់ខ្ញុំមែនទេគាត់ក៏បានតបមកវិញបងប្រុសកុំធ្វើឲ្យរឿងវិញឆ្ងាយទៀតអីដោះលែងឲ្យពួកគេចេញទៅប៉ុន្តែព្រឹទ្ធាចារ្យមូវិនមិនស្ដាប់ហេតុផលនោះឡើយទិះមួយដៃធ្វើឲ្យពូនប្រុសរបស់គាត់ខ្ទាតប៉ាងត្រដាប់ត្រដួសវាយឺតពេលហើយឯងគិតថាបុព្វបុរសរបស់យើងឲ្យពួកគេចាក់ចេញដោយងាយមែនទេបន្លាស់ទីទៅខាងលើលំហឈិនធានព្រោះតែឯងមិនស្ដាប់ដំបូន្មានរបស់ខ្ញុំដូច្នេះខ្ញុំត្រូវតែចាប់ឯងដោយផ្ទាល់ដើម្បីឲ្យតែសារភាពពីកំហុសមិនចេះតែធម្មពលរបស់គាត់វាប្រហារចូលទៅឈិនធានក៏បានប្រើប្រាស់ធម្មពលកាប់បំបែកចេញប៉ុន្តែត្រូវបានធ្លាក់មកដីវិញហុយជុកធ្វើគ្នារបស់គេមានការព្រួយបារម្ភយ៉ាងខ្លាំងឈិនធានបន្ទាប់មកខ្លាឃ្មុំដៃបិសាយមេលីនហើយនឹងសៅមូសម្រុកចូលទៅទប់ទល់ជាមួយនឹងព្រឹទ្ធាចារ្យមូវិនសៅមូក៏បានបាញ់ចេញចំហាយធម្មពលវាងឈិនដុតវិញ្ញាណប្រយុទ្ធខ្លាឃ្មុំដៃហើយនឹងមេលីនក៏ដូចគ្នាដែរបាញ់ចេញចំហាយធម្មពលពេញមួយទំហឹងប៉ុន្តែព្រឹទ្ធាចារ្យមូវិនក៏បានប្រើប្រាស់នៅបច្ចេកទេសក្រញាំអន្តរាយលេបត្របាក់នៅធម្មពលរបស់អ្នកទាំង3ធ្លាក់មកខាងក្រោមហុយជុកដូចគ្នាធ្វើបិសាយមេលីនក៏បានលន់មាត់ឡើងកម្រិតធម្មពលរបស់គេពិតជាខ្លាំងក្លាមែនប្រហែលជាឈានទៅដល់កម្រិតវូវាងហើយខ្ញុំមិនឆ្ងល់ទេហេតុអ្វីបានជាគេក្រអូតកតងម្លេះបន្ទាប់មកព្រឹទ្ធាចារ្យមូវិនក៏បានបន្លាស់ទីមកខាងមុខរបស់ឈិនធានតែឯងព្រមត្រឡប់ទៅនិកាយធានសងជាមួយនឹងយើងដែរឬទេព្រោះតែវាសនារបស់ឯងត្រូវបានខ្ញុំកំណត់រួចហើយបន្ទាប់ពីស្ដាប់ឮបែបនោះអាត្រីជាងឡាក៏បាននិយាយប្រាប់អាល់អិតកម្រិតធម្មពលរបស់គេនៅឆ្ងាយពីឯងខ្លាំងណាស់ត្រូវតែប្រញាប់ដកថយមិនអាចប្រយុទ្ធបាននោះទេប្រញាប់ឡើងនាំនេះទាំងអស់គ្នាចាក់ចេញភ្លាមទៅប៉ុន្តែឈិនធាននៅតែឌឺចង់ឲ្យខ្ញុំចោះចាញ់ឲ្យទៅជាមួយនឹងលោកមែនទេមិនអាចទៅរឿងនោះឡើយមិនផ្ទុះនឹងសម័យធម្មពលសៃភីពេញនឹងចំណែកអាត្រីលៀងធានហើយអាត្រីជាងឡាវដែលនៅចាំមើលក៏បានសរសើរពិតជាល្អមែនគុណសិស្សដែលមិនព្រមចោះញោមជាមួយនឹងពួកគេដូច្នេះត្រូវតែប្រយុទ្ធទៅព្រឹទ្ធាចារ្យមូវិនបន្ទាប់ពីឃើញឈិនធានមិនស្ដាប់បង្គាប់របស់គេគាត់ក៏បានមកឆានធម្មពលឡើងមកគប់ចូលទៅវាប្រហារលិចឡើងនៅក្រញាំអន្តរីឡើងមកបន្ទាប់ពីឃើញបែបនោះឈិនធានស្រែកបំផ្ទុះនៅចំហាយធម្មពលលិចឡើងនៅរូបរាងមហាទេពស្មៅមេដ៏ធំសម្បើមដែលគឺជាស្ដេចស្វាស៊ុនអ៊ូខុងដំបងនៅក្នុងដៃដែលជាសសរទប់មហាសមុទ្រនាគរាជខាងលិចវាប្រហារចូលទៅពេញមួយទំហឹងចំព្រឹទ្ធាចារ្យមូវិនលុសុទ្ធតែឌឹបខ្ទាតប៉ាងបុកនឹងភ្នំហុយជុកដោយឈិនធានក៏បានប្រកាសឡើងនេះគឺជាការសងសឹកនិកាយធានសុងនឹងហើយក៏សូមអធិស្ឋានរកកំហុសខុសឆ្គងដែលបាននិយាយឡើងពេលនេះក៏ត្រូវបានបញ្ចប់បាយបាយអ្នកទាំងអស់គ្នា។